បរទេសជនជាតិអីក៏បានគាត់ចូលមកខ្ញុំណា King of Heavyweight គុងខ្មែរ គីឡូហ្នឹង គីឡូ85គីឡូណាគេចូលមកអត់អីទេហើយគេលុះគីឡូអត់ដៃទេគាត់មិនមែនគាត់88ចិត្ត20ខ្ញុំ84ខ្ញុំចាប់ថាទឹកទី2គាត់ងាប់ហើយគាត់ងាប់និយាយមែនខ្ញុំនិយាយត្រង់ត្រូវហើយមិនមែនចង់ជលុយទេបងប្អូនសំទោសណាខ្ញុំចេញមិនតាសំខាន់ខ្ញុំចង់ប្រជាជនបរទេសផ្សេងផ្សេងគេដឹងថាគុកខ្មែរ number 1សំខាន់យ៉ាងហ្នឹងខ្ញុំចង់និយាយខ្ញុំការចិត្តគុកខ្មែរគុកខ្មែរណានោះ85គីឡូណាគេខ្លាំងចូលមកសំខាន់គាត់ខ្លាំង តែអត់ខ្លាំងបាយយកមកទេអត់ខ្លាំងមកធ្វើអីសំខាន់គាត់ខ្លាំងចូលមកខ្ញុំអត់ចង់និយាយតាខ្ញុំអត់ឆាញ់គេអត់ទេឆាញ់បានបានតាឆាញ់ក៏បានឈ្នះក៏បានបានតាខ្ញុំគេតាគេឈ្នះខ្ញុំមិនខ្ញុំស្លាប់ទេតែខ្ញុំឈ្នះគេគេស្លាប់ស្ដាប់បងប្អូនអរគុណច្រើនបងប្អូនគ្នាអរគុណបានបានគ្រប់គ្រងខ្ញុំអរគុណបងប្អូនគ្នា បងបងអូនគ្រប់ត្រូលមិញយ៉ាងម៉េចទៅបងអូនខ្មែរគ្រប់ត្រូលមនុស្សខ្មែរដែរ បាទខ្ញុំខ្មែរតែខ្ញុំមិនមែនវាយតម្លៃខ្មែរទេខ្ញុំខ្មែរសុទ្ធខ្មែរអង្គខ្មែរអង្គខ្មែរអង្គមកវិញហើយហើយឥឡូវមានខ្មែរអង្គមួយទៀត85គីឡូសំខាន់អ្នកខ្លាំងគេចូលមក សុំ slogan មួយណា ខ្លាំងខ្លាំង នេះកីឡាករណា ខ្លាំងខ្លាំង គេហាត់20ឆ្នាំឬក៏អីអីខ្ញុំអត់ខ្វល់ទេគីឡូណាខ្ញុំអត់ខ្វល់ទេប៉ុន្តែសំខាន់អាណាខ្លាំងខ្លាំងចូលមក នោះសុំតិចពេលដែលវាយចឹងមានអ្នកគ្រប់ត្រូលគាត់ហូរកជ្រាវខ្លាំងអារម្មណ៍បែបមិនដែរ អញ្ចឹង ខ្មែរគ្រប់ត្រូល ទី1ទី1ពេលខ្ញុំណាសាឡារីហ្នឹងខ្ញុំអត់ឃើញមនុស្សផ្សេងទេខ្ញុំអង្គុយណាក់ដៃគូខ្ញុំសំខាន់អាហ្នឹងទី1គេកំទ្រូអត់ដៃទេតែខ្ញុំអត់លឺអ្នកអាទឹកខ្ញុំខ្ញុំអត់អត់លឺដូចគ្នាទុកចិត្តខ្ញុំក៏បាខ្ញុំណាកន្លែងដៃគូខ្ញុំខ្ញុំចង់វាយគាត់ងាប់ បាទនៅពេលដែលវាយគេស្លាប់ហើយនៅពេលដែលពលរដ្ឋយើងឡើងគ្រប់គ្នាឡើងតោហូរកជ្រាវគ្រប់ត្រូលអារម្មណ៍បែបមិន អូយអារម្មណ៍អារម្មណ៍ដូចខ្ញុំខ្ញុំចង់មិនមិនដោយបងប្អូនណាខ្ញុំចង់បងប្អូនប្រជាជនខ្មែរតអស់គេសប្បាយចិត្តដោយឥឡូវខ្មែរអង្គមកវិញហើយខ្មែរអង្គមកវិញហើយអរគុណច្រើនបងប្អូនគ្នាអរគុណបាទអរគុណខ្ញុំគោរពខ្ញុំគោរពតអស់គ្នាមែនតើហើយខ្ញុំគោរពគុងខ្មែរសំខាន់គុងខ្មែរ number 1អរគុណច្រើនបាទ អរគុណច្រើនច្រើន អូយខ្ញុំ